The daddy gets a hamburger for you, and that's a present for you. Eat, and then it's good for you. Okay, okay, eat. And his hamburger. Đó, mommy mơ tình mơ sẽ cái. Hamburger. This is hamburgers. Peanut butter? Yeah, peanut butter. Peanut butter have better. Yeah. Hết chỗ nào đi nhầm đâu. No, yum each other. Oh, eat with each other. Yeah. Thế cho nên là thôi ơi. Daddy. Daddy thôi ơi. Yeah. Lo pa ta nai. Baguska. Tôi thôi ca. Hello ona li ta na. Tôi si ca đây. Thôi ca đây lo pa ta bắt đấy. Yeah. Cho ona li mà em mau. We forgot but plum gum. Ô, ta bật plưngក្រោយគេចឹងគាត់ឯងទៅបិទហើយចម្លើយមកវិញគឺប៉ាគេធ្វើស្អីឲ្យញ៉ាំណាតែចឹងហើយគេយកមកចែកទុកឲ្យខ្ញុំខ្លះចេះនឹកគ្នាដែរតា Okay, make it super fun. Really? Where's your Eli? Look, I got a ponytail. Good morning Eli. Good morning, Eli. Yung brother, Eli. ម៉ោង10ព្រឹកហើយថ្ងៃនេះចាត់ទុកថា early ព្រោះរាល់ដងម៉ោង 2:10 អីមិនបានមកញ៉ាំអីនេះនំដុតពីម្សំមិញយកមិញវាដូចថាបែកជាកណាត់តូចៗដោយសារតែវានៅក្តៅហើយដល់ពេលចឹងទៅមុនខ្ញុំចូលគេខ្ញុំភ្លក់បន្តិចទៅមានអីវានេះតើវារឹងបានល្អតើតែឥឡូវព្រលឹមនេះញ៉ាំជាមួយនឹងទឹកតែបន្តិចថាពេលថ្ងៃតិចថ្ងៃនេះចូលចក្រានធ្វើម្ហូបឲ្យព្រមសំមិញដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគឺចេញទៅក្រៅទៅញ៉ាំ burger រួចហើយទៅផ្សារខ្ញុំអត់សូវបានថតនៅផ្សារកូន2 3អត់តែ2ឯងច្រឡំមួយទានេះអាមួយរុញអានោះដល់អញ្ចឹងទៅជាប់ដៃជាប់ជើងអញ្ចឹងអ្នកទាំងអស់គ្នាពេលមានកូនហ្នឹងហើយដល់អញ្ចឹងទៅអត់បានថតណាស់ណាយដល់ថ្ងៃនេះចាំ vlog ធ្វើម្ហូបគឺគិតថាធ្វើស្ងោរជ្រក់បង្កងហើយនឹងឡាបសាច់ជ្រូកនៅសល់ជីពីកម្មវិធីកាលថ្ងៃអាទិត្យថ្ងៃធ្វើបាញ់ហយដល់ចឹងនៅសល់ជីច្រើនខ្ញុំថតដៃមួយចំហៀងហើយកាត់ដៃមួយចំហៀងហើយដល់ចឹងកាត់អត់សូវបានល្អអុយណាគោះមកទៅបែកអស់ទៀតហ៎អត់អីទេចូលមាត់ដូចគ្នាតែវាអត់តុនដូចម្សិលមិញវាក្តៅនេះលើកនេះខ្ញុំធ្វើខ្ញុំដាក់អានេះមកដុំអត់សូវបានរាយវាដូចអ្នកទាំងអស់គ្នាឃើញក្នុងវីដេអូអញ្ចឹងវានៅថាស្ដាយដីមកដុំណាឃើញនៅក្នុង YouTube គេធ្វើគឺគេដាក់ឲ្យវាគេថាទាញវាឲ្យវាសពពេញហ្នឹងណាដើម្បីយើងញ៉ាំទៅតែអត់អីទេថ្ងៃក្រោយកាយទៀតមើលខ្ញុំយកស្អីមកចាប់សិនប៉ណ្ណេះរួចមកពេលហើយនេះ Hi. ណាលីញ៉ាំអីព្រឹកនេះ Hello. ឆ្ងាញ់ហ៎ Yeah. ឥឡូវនេះម៉ោងជិតដល់បាយល្ងាចហើយដល់អញ្ចឹងខ្ញុំនឹងចាប់ផ្ដើមត្រៀមធ្វើមុខម្ហូប2មុខសម្រាប់ល្ងាចនេះគឺស្ងោរជ្រក់កតុយបកងអាបកងនេះគឺទិញមកវាកអេមកកេះណាហើយវាមកតែកតុយទេដល់អញ្ចឹងពេលខ្ញុំស្ងោរជ្រក់ខ្ញុំតែងតែកាត់វាកង់ទូចទៅណាដើម្បីស្រួលបកស្រួលញ៉ាំបកងហ្នឹងគឺវាមកលក្ខណៈក្នុងមួយបុកចេះណាហើយមួយបុកវាហ្នឹងវាមាន5ផោនចំណែកខ្ញុំបើកឲ្យមើលនេះទៅពេលនៅក្នុងហ្នឹងគឺវាមានកតុយបកងមួយគេរៀបឲ្យស្អាតអញ្ចឹងទៅដល់ពេលញ៉ាំគឺឆ្កឹះវាមួយទៅ
យើងយកមកធ្វើអីក៏បានតែខ្ញុំតែយកវាមកស្ងោរជ្រក់បានអីហត់អាគៀងគេយកមកធ្វើបែបនេះជីសម្រាប់ស្ងោរជ្រក់ខ្ញុំមានហើយនឹងក្រូចឆ្មាថ្ងៃនេះមានតែជីហ្នឹងអត់មានជីបន្លាឬក៏អត់មានជីក្រហមទេព្រោះអត់បានទិញជីនេះគឺនៅសល់កាលពីធ្វើ birthday ប៉ាខ្ញុំកាលថ្ងៃអាទិត្យធ្វើបាញ់ហយដល់អញ្ចឹងទៅនៅសល់គ្រឿងខ្លះឥឡូវយកមកប្រើប្រាស់ទៅអញ្ចឹងខ្ញុំទៅក្រោយផ្ទះសិនដើម្បីទៅកាត់ស្លឹកគ្រៃហើយនិងស្លឹកក្រូចថ្ងៃនេះភ្លៀងហើយខ្យល់ទៀតភ្លៀងតិចតិចទេតែពេលខ្យល់ខ្លាំងចឹងទៅដូចភ្លៀងខ្លាំងចឹងមកកាត់ស្លឹកគ្រៃឆាតកាយអីនឹងភ្លៀងចូលមកមកនេះឆា come here នេះភ្លៀងឲ្យស្រេចឥឡូវកាត់បានហើយស្លឹកគ្រៃ2គល់ហើយនឹងបេះក្រូចសើចបានខ្លះរួមជាមួយនឹងម្ទេសហ្នឹងដូចទឹកធ្វើទឹកជ្រលក់ឬក៏ទឹកស្រោចសម្រាប់ញ៉ាំស្ងោរជ្រក់ហើយក្រូចឆ្មានេះខ្ញុំយកចេញទាំងអស់ព្រោះអីទុកប្រើជាមួយមុខម្ហូបមួយទៀតមុខម្ហូបមួយទៀតគឺជាឡាបសាច់ជ្រូកអានេះសាច់ជ្រូកចិញ្ច្រាំហើយអានេះជីផ្សេងដូចខ្ញុំថាចឹងគឺសល់មកពីការធ្វើបាញ់ហយឥឡូវយកមកប្រើប្រាស់មានដូចជីវ៉ាន់ស៊ុយជីអង្កាមស្លឹកខ្ទឹមហើយនឹងក្រូចឆ្មាចំណែកបន្លែសម្រាប់ផ្ទាប់គឺថ្ងៃនេះខ្ញុំមានតែទឹកសក់ហើយនឹងស្អីគេជាថៅអាមេរិក radish ហើយឡាបបញ្ចោលទេកលីងអានេះខ្ញុំប្រើកបាយតណើបខ្ញុំលីងវាຕົកប្រហែលជាត្រូវលីងថែមទៀតព្រោះអីវារៀងដូចមិនតាន់ក្រហមចាំបន្តិចទៀតខ្ញុំបុកហើយនឹងម្ទេសម៉ត់ហើយគ្រឿងផ្សំផ្សេងទៀតដូចជាស្ករទឹកត្រីអីហ្នឹងអញ្ចឹងឥឡូវខ្ញុំមាន2មុខហើយខ្ញុំគិតថាខ្ញុំធ្វើឡាបមុនព្រោះអីស្ងោរជ្រក់ខ្ញុំចង់ឲ្យវាក្តៅពេលដែលញ៉ាំតែបើឡាបគឺលក្ខណៈថាយើងអាចធ្វើទុកមួយស្ទុះសិនបានមុននឹងញ៉ាំខ្ញុំលីងក៏លីងបន្ថែមទៀតដើម្បីឲ្យវាឈ្ងុយហើយពេលវាក្តៅចឹងយើងបុកទៅវាបែកបានល្អសម្រាប់សាច់ឡាបខ្ញុំនឹងប្រឡាក់វាជាមួយនឹងម្រេចបន្តិច
ហើយនឹងក្រូចឆ្មាបន្ទាប់មកខ្ញុំនឹងយកវាទៅលីងដើម្បីឲ្យវាស្ងួតរួចហើយក៏ដាក់សាច់ជ្រូកចូលក្នុងពេលនេះគឺស្រេចតែអ្នកទាំងអស់គ្នាអ្នកខ្លះគេចូលចិត្តឡាបរបៀបថាសាច់នឹងវាកតិចណាអ្នកខ្លះទៀតគេចូលចិត្តរបៀបសាច់រាងដុំបន្តិចដល់អញ្ចឹងយើងអាចឆ្នៃត្រង់ហ្នឹងបើមិនយើងចង់បានកតិចច្រើនយើងនិយាយថានេះបំបែកវាឲ្យវាសប់ទៅណាតែបើយើងចង់បានដុំបន្តិចយើងបំបែកវារាងដុំតាមហ្នឹងទៅខ្ញុំអត់សូវចូលចិត្តម៉ត់ពេកទេចង់បានដុំខ្លះព្រោះឯកាលណាពេលខ្ញុំញោមទៅខ្ញុំនឹងលាយជាមួយនឹងដៃហ៎អញ្ចឹងហើយវានឹងម៉ត់បន្ថែមទៀតសម្រាប់ខ្ញុំប៉ុណ្្នឹងអូខេឥឡូវខ្ញុំគាត់ឲ្យឆាឲ្យវាដាច់ទឹកទេទឹកនឹងទឹកសាច់ជ្រូកក៏ដល់អញ្ចឹងវារាងឆ្អាបបន្តិចแล้วហើយឲ្យវាស្ងួតតិចបានល្អឃើញទេស្ងួតទឹកអស់ហើយនេះប៉ុណ្ណឹងល្មមហើយបិទភ្លើងខ្ញុំនឹងប្រើខ្ទះហ្នឹងសម្រាប់ធ្វើឡាបលាយគ្រឿងចូលគ្នាដល់អញ្ចឹងហើយខ្ញុំទុកនៅនឹងសិនហើយខ្ញុំអស់ខ្ទឹមក្រហមមកដល់អញ្ចឹងខ្ញុំប្រើខ្ទឹមសបើអ្នកទាំងអស់គ្នាមានខ្ទឹមក្រហមខ្ញុំគិតថាខ្ទឹមក្រហមវារាងដូចឆ្ងាញ់ជាងណាឥឡូវក្នុងវគ្គនេះគឺអាស្រ័យទៅអ្នកចូលចិត្តរសជាតិខ្ទឹមឯងបើសិនជាអ្នកណាចូលចិត្តរសជាតិរបៀបហាងគឺដាក់ពេលក្រោយតែបើសិនជាចូលចិត្តឲ្យវាទ្រោមបន្តិចគឺដាក់ពេលដែលសាច់នឹងនៅអ៊ុនណាដើម្បីឲ្យកម្ដៅភ្លើងនឹងវារៀងដូចថាធ្វើឲ្យខ្ទឹមនឹងទ្រោមបន្តិចខ្ញុំចូលចិត្តរសជាតិខ្ទឹមតែមិនចូលចិត្តខ្លាំងទេដល់អញ្ចឹងខ្ញុំដាក់ខ្លះឲ្យវាទ្រោមហើយអាខ្លះទៀតទុកពេលដែលដាក់ជាមួយនឹងជី
ok là có lính rồi rồi là hai tục mình lại sân Krương xóm để nhom đựng đặtក្នុងពេលនេះគឺមានស្ករហើយនឹងទឹកត្រីបន្ទាប់មកគឺទឹកក្រូចឆ្មាខ្ញុំចំបាច់វាដាក់ចូលចានហើយព្រោះខ្ញុំត្រូវការប្រើវាធ្វើពីមុខតិចទៀតប្រើក្នុងស្ងោរជ្រក់ដែរហើយណាមួយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឃើញថាខ្ញុំដាក់ប៉ុណ្ណាឥឡូវចាប់ផ្ដើមដាក់គ្រឿងបន្តទៀតហើយខ្ញុំនឹងប្រើស្រោមដៃម្ដងដើម្បីលាយឲ្យវាសព្វគ្រឿងណាអង្ករលីងម្ទេសម៉ត់ឬក៏អ្នកខ្លះហៅម្ទេសហុយតិចច្រើនតាមតែការចូលចិត្តដែរណាពេលនេះឯងដែលខ្ញុំប្រាប់ថាគេខ្ញុំអាចឆ្នៃថាចង់បានវាម៉ត់ប៉ុណ្ណាឬក៏ដុំប៉ុណ្ណាហើយសាច់ខ្ញុំពេលហ្នឹងវាអត់សូវក្តៅទេវាទៅជាអ៊ុនទៅវិញណាឥឡូវខ្ញុំភ្លក់មើលសិនមុននឹងខ្ញុំដាក់ជីទៅព្រោះតែពេលដាក់ជីហើយយើងថែមគ្រឿងដូចជាទឹកត្រីអីទៀតវារៀងត្នោមខ្លាំងណាថែមជូរតិចទៀតអូខេល្មមមកអញ្ចឹងខ្ញុំនឹងថែមជីហើយនឹងខ្ទឹមដែលខ្ញុំបានត្រៀមទុកដូចថាអញ្ចឹងដូចមានជីវ៉ាន់ស៊ុយជីអង្កាមហើយនឹងស្លឹកខ្ទឹមឡាបនេះរួចរាល់អស់ហើយឥឡូវអាចស៊ើបដាក់ចានបានហើយអូមែនឥឡូវខ្ញុំថែមខ្ទឹមដែលខ្ញុំថាចង់បានឲ្យវារាងជ្រុបតិចណារួចរាល់រួចហើយតុបតែងចានតិចតួចទៅ
រួចរាល់ហើយថៃម្ទេសសម្រាប់អ្នកដែលគិតថាហឹលមិនគ្រប់គ្រាន់ណាឥឡូវដល់មុខម្ហូបទី2ហើយខ្ញុំនឹងកាត់បកងកង់ដើម្បីស្រួលនឹងញ៉ាំឥឡូវបន្ថែមភាពងាយស្រួលមួយទៀតដោយការកាត់អាសបកវាខ្លះ រួចរាល់ហើយបង្កងដែលកាត់ទៅជាដុំតូចៗដើម្បីងាយស្រួលក្នុងការញ៉ាំ ឥឡូវនេះខ្ញុំដាំទឹកឲ្យពុះហើយរំលឹកសារជាថ្មីនៃគ្រឿងផ្សំគឺមានរំដេងគល់ស្លឹកគ្រៃស្លឹកក្រូចហើយខ្ញុំថែមខ្ទឹមបារាំងបើអ្នកទាំងអស់គ្នាមានខ្ទឹមក្រហមចង់ដាក់ក៏បានដែរឬមិនដាក់សោះក៏បានដែរតាមការចូលចិត្តហើយនឹងជីដែលខ្ញុំយកមកបង់ថ្ងៃនេះគឺមានជីសង្ហុំធម្មតាខ្ញុំចូលចិត្តជីបន្លាហើយនឹងជីនាងវងតែវាអត់ដល់អញ្ចឹងហើយខ្ញុំប្រើអានឹងជំនួសទៅហើយនឹងបង្កងដែលបានកាត់ហើយទឹកក្រូចឆ្មាហើយនឹងគ្រឿងដូចជាទឹកត្រីស្ករហើយនឹងម្សៅស៊ុបមាន់នៅពីក្រោយហើយនឹងអំបិលតិចដែរឥឡូវរងចាំទឹកពុះខ្ញុំនឹងដាក់គ្រឿងឈ្ងុយរបស់យើងឥឡូវនេះទឹកពុះតិចហើយខ្ញុំដាក់ល្ក្រៃរំដេងហើយនឹងហែកស្លឹកក្រូចពេលហែកវាទៅវាចេញប្រេងដល់អញ្ចឹងទៅវាមានរសជាតិក្លិនវាមានក្លិនឈ្ងុយហើយដោយរាល់ដងខ្ញុំនឹងទុកពី3សន្លឹកដើម្បីបង់ពេលដែលយើងស្រង់ចេញមកដើម្បីឲ្យវាឈ្ងុយកាន់តែខ្លាំងទៀតរួចរាល់ហើយចាំឲ្យក្លិននឹងវាឡើងឈ្ងុយហើយចាំបង់គ្រឿងបន្តទៅទៀតឥឡូវគ្រឿងយើងឃើញថាវាចូលជាតិបានល្អមើលស្លឹកគ្រៃរៀងទ្រមដូរពណ៌ហើយអញ្ចឹងខ្ញុំនឹងចាប់ផ្ដើមបង់គ្រឿងតទៅទៀតឥឡូវនេះគឺថែមអំបិលបន្តិចម្សៅស៊ុបមាន់មកកូនស្លឹកព្រាបន្តិចហើយនឹងស្ករសខ្ញុំដាក់បន្តិចទេចាំឲ្យវាពុះតិចសិនខ្ញុំចាប់អារម្មណ៍ថាស្ងោរជ្រក់បើកាលណាវាអត់សូវប្រៃទេដល់ពេលយើងដាក់ក្រូចឆ្មាទៅដូចវាជូរអត់សូវមុតមិនទេអូខេឥឡូវទឹកពុះវិញហើយ
nhôm đạ tấm ai trô mình tích là ní cứ đo về bậc cò ngay pro e đôi chiết tầng ó về đâu không năng hái chămទឹកស៊ុបនឹងពុះសាជាថ្មីខ្ញុំអាចបង់ទឹកត្រីទឹកក្រូចឆ្មាហើយនឹងជីតែមុននឹងបង់ក្រូចឆ្មាហើយនឹងជីបិទភ្លើងសិនដើម្បីកុំឲ្យក្រូចឆ្មានឹងល្វីងហើយកុំឲ្យជីនឹងវាលះទ្រោមឥឡូវទឹកស៊ុបពុះវិញហើយឥឡូវខ្ញុំអាចបិទភ្លើងហើយនឹងបង់គ្រឿងបន្តទៀតដើម្បីបង្ហើយទឹកត្រីទឹកក្រូចឆ្មារួចហើយក៏ភ្លក់ជូរឆ្ងាញ់ហើយជាចុងក្រោយថែមជីហើយនឹងស្លឹកក្រូចសើចដែលខ្ញុំទុកពី3ស្លឹកហ្នឹងណាឥឡូវសម្លយើងរួចរាល់ហើយតោះញ៉ាំបាយណាលី No, it's not done yet. It's done. Go sit at the table. នេះឆ្អិនហើយតោះលឿនស៊ុបម៉មនេះក្តៅតោះលឿន One number. No number. She said my mom said number. Trong sai gì? Trong sai sai gì? Thứ ấy. No, Eddie. Trong sai thứ ấy. No ấy gì? No, it's probably Eddie. No. Nó hỏi mua cho một số là mua cho nó số yếu bẹ luôn. រួចរាល់ហើយមុខម្ហូបពីរមុខសម្រាប់ល្ងាចនេះនេះគឺស្ងោរជ្រក់កតុយបកងហើយនេះគឺជាឡាបសាច់ជ្រូកស្ងោរជ្រក់គឺមានទឹកជ្រលក់នេះខ្ញុំបានបង្ហាញពីវិធីធ្វើក្នុងវីដេអូស្ងោរជ្រក់ត្រីប៉ូលីសឥឡូវនេះបានដល់ពាក់កណ្ដាលផ្លូវហើយ My favorite is blueberry drink. បកងណា បាយអស់ពាក់កណ្ដាលស៊ុបអស់ពាក់កណ្ដាល កងអស់កងសាច់នៅវានៅស្វិតល្អបែរលួយស្វិតល្អ ស្រាក្រហមក៏អស់កន្លះកែវ អស់មួយទឹកដល់បោះ But same. សេមហើយអូនណាលីផឹកអីដែរ This is on the same in the daddy puck and the same in the walk that one. បងពុក Cheers. Cheers Cheers with my dad. យ៉ាងពុកខ្លួនណានេះ Okay. ភ្លៀងខ្លាំងដល់ហើយយប់នេះភ្លៀងក៏ភ្លៀងខ្យល់ក៏ខ្យល់ស្ដាប់តែសំឡេងខ្យល់គួរឲ្យខ្លាច